ជាមិនធម្មតាមែនដូនចាស់នាំយកខ្សែគោនិងក្រមាពីខ្មែរទៅដល់សហរដ្ឋអាមេរិកដើម្បីជារង្វាន់ជូនចៅថ្ងៃទទួលសញ្ញាបត្រពីបណ្ឌិតសភាយោធាសហរដ្ឋអាមេរិកលោកយាយវ័យចំណាស់មួយរូបបាននាំយកខ្សែគោនិងក្រមាពីស្រុកខ្មែររហូតដល់សហរដ្ឋអាមេរិកដើម្បីជារង្វាន់ជូនចៅប្រុសក្នុងថ្ងៃបញ្ចប់ការសិក្សាពីបណ្ឌិតសភាយោធាអាមេរិកខ្សែគោនិងក្រមាគឺជាមរតកអនុស្សាវរីយ៍ដែលយុវជនពេញមួយបានប្រើប្រាស់ជាប់ជាប្រចាំពេលគេនៅកុមារភាពលើទឹកដីនៃជនបទខេត្តកំពង់ឆ្នាំងយុវជនពេជ្រមូលបានបញ្ចប់ការសិក្សាប្រកបដោយមោទនភាពបំផុតពីបណ្ឌិតសភាយោធាអាមេរិកបន្ទាប់ពីបានប្រឹងប្រែងការសិក្សាអស់រយៈពេល4ឆ្នាំពិធីប្រគល់សញ្ញាបត្រនឹងធ្វើឡើងយ៉ាងមហោឡារិកនៅថ្ងៃទី27ខែឧសភាឆ្នាំ2022កន្លងទៅនេះក្រោមអធិបតេយ្យភាពរបស់លោកប្រធានាធិបតី Joe Biden សមិទ្ធផលបញ្ចប់ការសិក្សាពីសាលាយោធាលើទឹកដីអាមេរិកគឺជារឿងដ៏កម្រសម្រាប់យុវជនខ្មែរវាជារឿងមួយដែលនាំឲ្យមានការភ្ញាក់ផ្អើលនិងស្ញប់ស្ញែងខ្លាំងណាស់ទៅហើយសម្រាប់យុវជនពេញមួយប៉ុន្តែសំណេរនិងរូបភាពរៀបរាប់អំពីការនាំយកខ្សែគោនិងក្រមារបស់ជីដូនពីស្រុកខ្មែររហូតដល់សហរដ្ឋអាមេរិកយុវជនពេញមួយបាននាំឲ្យមានការស្ញប់ស្ញែងកាន់តែខ្លាំងថែមទៀតផងសំណេរនិងរូបភាពនេះបាននាំឲ្យមានការចែកចាយយ៉ាងច្រើនលើបណ្ដាញសង្គម Facebook យុវជនពេញមួយបានរៀបរាប់ឲ្យដឹងថាក្រមានិងខ្សែគោដែលជាមរតកអនុស្សាវរីយ៍ប្រើប្រាស់ពេលកុមារភាពនេះត្រូវបានជីដូនថែរក្សា10ឆ្នាំមកហើយយុវជនបញ្ចប់ការសិក្សាពីសាលាយោធារូបនេះបានបញ្ជាក់យ៉ាងដូចនេះថាខ្ញុំតែងតែប្រើវាសម្រាប់ជាថ្នាក់ដាក់បាយទឹកនិងសៀវភៅនៅពេលទៅខ្វៀលគួរនៅឯវាលស្រែស្រុកកំណើតភាគច្រើននៅក្នុងថ្នាក់បាយមានតែបាយនិងអំបិលដែលលោកយាយខ្ចប់ឲ្យប៉ុណ្ណោះពេលនេះលោកយាយបានយកខ្សែគោនិងក្រមាចាស់ធ្វើជាកាដូសម្រាប់ថ្ងៃបញ្ចប់ការសិក្សារបស់ខ្ញុំពីបណ្ឌិតសភាយោធាអាមេរិកយុវជនពេជ្រមុនបានលើកឡើងបង្ហាញពីការបញ្ជាក់របស់ជីដូនខ្លួនថាខ្សែគោនិងក្រមានេះត្រូវបានជីដូនរក្សាទុកហើយយកមកមើលនៅពេលនឹកចៅនៅពេលប្រគល់ខ្សែគោនិងក្រមាថ្ងៃទទួលសញ្ញាបត្របញ្ចប់ការសិក្សាលោកយាយបានផ្ដាំទៅចៅកុំឲ្យភ្លេចកំណើតជាក្មេងខ្វៀលគោគាត់បានប្រាប់ខ្ញុំទៀតថារក្សាទុកព្រោះពេលនឹកចៅម្ដងយាយតែងតែយកវាមកមើលដើម្បីកុំឲ្យនឹកចៅពេកលោកយាយបន្តទៀតថាពេលនេះលោកយាយប្រគល់វាឲ្យចៅវិញហើយទោះបីជាដល់ទីណាសូមចៅកុំភ្លេចកំណត់របស់ខ្លួនដែលធ្លាប់ជាក្មេងខ្វៀលគោឲ្យសោះលោកពេញមួនបានរៀបរាប់ទៀតថារូបគេស្ទើរតែស្រក់ទឹកភ្នែកពេលឮប្រសាសន៍របស់អ្នកមានគុណដែលបីបាច់ថែរក្សាតាំងពីទើបនឹងកើតរហូតដល់ធំពេញវ័យលោកពេជ្រមូលចាត់ទុកថារង្វាន់ខ្សែគោនិងក្រមានេះគឺជាកាដូដ៏មានតម្លៃបំផុតសម្រាប់ជីវិតរបស់លោកសូមបញ្ជាក់ផងដែរថាយុវជនពេជ្រមូលគឺជាកូនកសិកររស់នៅភូមិគ្រោះឃុំរលាបអៀស្រុករលាបអៀខេត្តកំពង់ឆ្នាំងរកគេទទួលបានអាហារូបករណ៍ទៅសិក្សានៅសាលាបណ្ឌិតសភាយោធាអាមេរិកអស់រយៈពេល4ឆ្នាំហើយទើបតែបញ្ចប់ការសិក្សានៅក្នុងឆ្នាំ2022នេះលោកពេជ្រមូលបានចាប់យកជំនាញផ្នែកគណិតវិទ្យានិងការស្រាវជ្រាវនៅលំហអាកាសហើយក៏បានទទួលបានជំនាញបើកយន្តហោះផងដែរពេជ្រមូលបានបញ្ជាក់ថាការសិក្សានៅសហរដ្ឋអាមេរិកគឺជាក្តីស្រមៃរបស់គេកើតចេញពីការអានសៀវភៅទៅខ្វៀលគោដោយលោកបានអានពាក់ព័ន្ធនឹងជីវិតមេបញ្ជាការអាមេរិកមួយរូបដែលបំពេញបេសកកម្មក្នុងសង្គ្រាមលោកលើកទី2នៅតំបន់អាស៊ីប៉ាស៊ីហ្វិកមេបញ្ជាការអាមេរិករូបនោះបានបញ្ចប់ការសិក្សាពីបណ្ឌិតសភាយោធាអាមេរិករឿងរ៉ាវរបស់មេបញ្ជាការយោធារូបនេះហើយដែលជំរុញឲ្យយុវជនពេជ្រមួនចិញ្ចឹមមហិច្ឆតានិងការប៉ុនប៉ងដ៏ជ្រាលជ្រៅក្នុងការចូលសាលាបណ្ឌិតសភាយោធាអាមេរិកមុនទទួលបានអាហារូបករណ៍នៅសាលាបណ្ឌិតយោធាសហរដ្ឋអាមេរិកលោកពេជ្រមួនក៏បានបញ្ចប់ការសិក្សាផ្នែកវិទ្យាសាស្ត្រនិងថ្នាក់បរិញ្ញាបត្រផ្នែកទំនាក់ទំនងអន្តរជាតិពីកម្ពុជាផងដែរពេជ្រមួនគឺជាយុវជនម្នាក់ដែលមានការតស៊ូយ៉ាងខ្លាំងក្លាក្នុងការសិក្សារៀនសូត្រព្រោះតែជីវិតគ្រួសារក្រីក្រលំបាកពេលឡើងមកសិក្សានៅភ្នំពេញគេធ្លាប់បានផ្ញើជីវិតតាមរយៈសម្រាប់ផ្ទះរបស់គេនិងរើសអាហារពីធុងសម្រាប់បរិភោគផងដែរ
យុវជនពេញមុនមានរឿងរ៉ាវជឿចាប់ក្នុងចិត្តមួយទៀតនៅពេលដែលគេធ្វើជាអ្នកបម្រើនៅតាមភោជនីយដ្ឋានរូបគេត្រូវបានមន្ត្រីយោធាសក្បុសមួយរូបយកដុតស្រាវវាយក្បាលព្រោះតែគេបដិសេធចំនួនស្រាមួយកៅពីមន្ត្រីយោធារូបនោះនៅដល់រឿងនេះយុវជនពេញមុនក៏បានទទូចដល់អ្នកមានយុស័ក្តិខ្ពង់ខ្ពស់ត្រូវប្រដំឡៃដល់មនុស្សក្រខ្សត់មនុស្សតូចទាបជាងខ្លួនក្នុងនាមជាមនុស្សដូចគ្នា